ប្រធានាធិបតីលោកโจ Biden ថាលោកបន្តការប្រកួតដើម្បីជ័យជំនះខ្ញុំគិតថាខ្ញុំជាមនុស្សស័ក្តិសមបំផុតត្រូវប្រកួតដំណែងប្រធានាធិបតីក្រោយជជែកដេញដោលមិនបានល្អនៅខែមុនមេដឹកនាំគណៈបកលោកខ្លះបានស្នើឲ្យលោក Biden ចុះចេញពីដំណែងបេក្ខជនប្រធានាធិបតីបកប្រជាធិបតេយ្យលោក Larry Sabato នាយកមជ្ឈមណ្ឌលនយោបាយនៃសាកលវិទ្យាល័យ Virginia ថាប៉ុន្តែជាច្រើនខែក្រោយការបោះឆ្នោតបឋមបកប្រជាធិបតេយ្យមិនអាចបង្ខំឲ្យលោកចាក់ចេញទេThere is only one way. មានតែវិធីមួយគត់សម្រាប់ដកបេក្ខជនចេញនោះគឺការសម្រេចចិត្តរបស់បេក្ខជនក្នុងការមិនបន្តការប្រកួតមុននឹងមហាសន្និបាតបកហើយគណៈកម្មការជាតិបកប្រជាធិបតេយ្យនឹងបង្កើតច្បាប់សម្រាប់មហាសន្និបាតបើសិនជាលោក Biden ចុះចេញនោះអនុប្រធានាធិបតីនឹងជាដៃគូប្រជែងគឺអ្នកស្រី Kamala Harris អាចជាបេក្ខជនដំបូងដែលនឹងជំនួសលោកអ្នកស្រី Harris ថាលោក Biden ជាបេក្ខជនរបស់បកហើយបង្ហាញភាពស្មោះស្ម័គ្រដោយវាយប្រហារលោក Trump ដែលបានបែកបាក់ជាមួយអនុប្រធានាធិបតីលោកគឺលោក Mike Pence Note between Joe Biden and Donald Trump only one candidate រវាងលោក Joe Biden និងលោក Donald Trump មានបេក្ខជននៅលើឆាកនោះតែម្នាក់គត់ដែលមានការគាំទ្រពីអនុប្រធានាធិបតីរបស់ខ្លួនគឺលោកโจ Biden ការដែលអ្នកស្រី Harris ខ្លាចជាបេក្ខជនប្រធានាធិបតីរបស់បកអាចនឹងជួយអ្នកបោះឆ្នោតឯករាជ្យយោងតាមលោកសាស្ត្រាចារ្យ Christian Gross នៅសាកលវិទ្យាល័យ Southern California រឿងមួយពីអ្នកស្រី Kamala Harris ដែលខ្ញុំគិតថានឹងធ្វើឲ្យអ្នកស្រីអាចជាប់ឆ្នោតប្រកាសជាងពេលនេះគឺដោយសារអ្នកបោះឆ្នោតឯករាជ្យដែលមិនទាន់សម្រេចចិត្តដូច្នេះអ្នកស្រីអាចបញ្ចុះបញ្ចូលពួកគេដែលលោក Biden មិនអាចធ្វើបានបេក្ខជនម្នាក់ទៀតដែលមិនស្ថិតនៅលើបញ្ជីឈ្មោះផ្លូវការសម្រាប់អ្នកជំនួសលោក Biden គឺអភិបាលរដ្ឋ California លោក Gavin Newsom លោកក៏បាននិយាយដែរថាលោកគាំទ្រលោក Biden និងគាំទ្រយុទ្ធនាការបោះឆ្នោតនៅរដ្ឋ Michigan កាលពីសប្តាហ៍មុនខ្ញុំខ្វល់ពីលទ្ធផលលោក Biden បង្កើតវាបានដូច្នេះខ្ញុំនឹងទុកឲ្យអ្នកវិនិច្ឆ័យចុះប៉ុន្តែខ្ញុំមិនមែនស្វែងរកមេដឹកនាំផ្នែកសម្ដែងទេខ្ញុំស្វែងរកអគ្គមេបញ្ជាការអ្នកស្រី Gretchen Whitmer អភិបាលរដ្ឋ Michigan ជាបេក្ខជនម្នាក់ដែលអាចនឹងជំនួសលោក Biden បានដែរអ្នកស្រីថាអ្នកស្រីនៅតែគាំទ្រលោកប្រធានាធិបតីអ្នកស្រី Whitmer បានឈ្នះការបោះឆ្នោតនៅរដ្ឋដ៏សំខាន់មួយនិងមានប្រជាប្រិយភាពជាមួយអ្នកប្រជាធិបតេយ្យទូទាំងប្រទេសព្រោះការគាំទ្រសហជីពកម្មករនិងប្រឆាំងអំពើហិង្សាដោយកំភ្លើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍នៅអាមេរិកយើងឃើញមានព័ត៌មានក្រៀមក្រំដដែលដដែលគ្រប់កន្លែងនិងស្ថានភាពដែលអ្នកគិតស្រមៃឃើញត្រូវរងគ្រោះដោយសារកំភ្លើងលោក Andy Bashir ជាអភិបាលរដ្ឋ Kentucky ដែលមិនល្បីដោយលោក Newsom និងអ្នកស្រី Whitmer ប៉ុន្តែលោកជាអភិបាលដ៏ល្បីនៅភាគខាងត្បូងដែលគ្រប់គ្រងដោយពួកសាធារណរដ្ឋអភិបាលរដ្ឋ Illinois លោក J.B. Pritzker បានរៀបចំសន្និបាតបកប្រជាធិបតេយ្យនិងមានទ្រព្យសម្បត្តិផ្ទាល់ខ្លួនដើម្បីឈរឈ្មោះជាប្រធានាធិបតីភ្លាមៗបានហើយនឹងអតីតស្ត្រីទី1អ្នកស្រី Michelle Obama ដែលបដិសេធការប្រជែងតំណែងនេះប៉ុន្តែនៅតែមានប្រជាប្រិយភាពខ្លាំងការស្ទង់មតិមួយរបស់ Reuters Ipsos ថ្មីនេះបានបង្ហាញថាលោក Biden និងលោក Trump មានការគាំទ្រស្មើគ្នាប៉ុន្តែអ្នកស្រី Michelle Obama មានប្រៀបជាងលោក Trump ជាង 10% ពិន្ទុលោក Sabato ថាអ្នកស្រីនឹងមិនឈរឈ្មោះទេ She's much too smart after 8 years in the White House to want to go back much less to be present អ្នកស្រីបានដឹងច្បាស់ថាមិនគួរត្រឡប់ទៅវិញបន្ទាប់ពីរស់នៅក្នុងសេតវិមានអស់8ឆ្នាំកុំថាដល់ទៅជាប្រធានាធិបតីដូច្នេះយើងអាចទាយឈ្មោះពេញមួយយប់តែអ្វីដែលសំខាន់គឺតើអ្នកណាមានមហិច្ឆតាខ្លាំងឬសមត្ថភាពដើម្បីរៃអង្គាសប្រាក់និងឱកាសដើម្បីរៀបចំសម្ព័ន្ធមួយដែលអាចបង្កើតបានសម្លេងភាគច្រើននៅក្នុងមហាសន្និបាត
បើសិនជាលោក Biden បន្តនៅក្នុងការប្រកួតការរំពឹងរកបេក្ខជនថ្មីនឹងបន្តរហូតដល់មហាសន្និបាតបកប្រជាធិបតេយ្យនៅខែក្រោយនៅទីក្រុង Chicago ពីបរិយាកាស New York ខ្ញុំទុំមលី VOA